ខ្ញុំថ្ងៃមុនមហួចិត្តដែរខ្ញុំអត់នឹកស្មានតែគេហ៊ានធ្វើតែដល់ប៉ុណ្្នឹងតែមិនមែនអាមនុស្សនឹងទេខ្ញុំបើកទៅមើលក្នុងអា YouTube ហ្នឹងណា YouTube មួយគេដាក់លោកហ៊ុនសែនកំពុងឈឺធ្ងន់អាហ្នឹងអាស៊ីសេរីផ្សាយដល់អាស៊ីសេរីផ្សាយជាប់វាមានអាម្នាក់ធ្វើអត្ថាធិប្បាយពីក្រោយវាថាតាមទទួលទៅនឹងមកលោកហ៊ុនសែនឈឺធ្ងន់ណាស់ម្ដងនេះមិនអាចរស់បានទេព្រោះមហារីគួរក្បាលអញ្ចឹងទេយ៉ាងយូរបំផុតបាន6ខែបាទឆ្លៀតឱកាសនេះខ្ញុំបាទសូមជម្រាបជូនលោកលោកស្រីអ្នកនាងកញ្ញាព្រមទាំងលោកហ៊ុនសែនខ្លួនឯងផងថាព័ត៌មានពិតរបស់អាស៊ីសេរីផ្សាយតាមតែប្រភពចំនួន4នេះតែប៉ុណ្ណោះ1គេហទំព័រផ្លូវការរបស់អាស៊ីសេរី www.rfa.org/khmer 2គេហទំព័រ YouTube ផ្លូវការរបស់អាស៊ីសេរី www.youtube.com/rfa/khmervideo 3ទំព័រ Facebook ផ្លូវការរបស់អាស៊ីសេរីដែលមានអាសយដ្ឋាន www.facebook.com/rfa/cambodia ដែលមានសញ្ញាសម្គាល់ Tick ពណ៌ខៀវនិង4កម្មវិធីព័ត៌មានអាស៊ីសេរីឬ RFA App លើទូរស័ព្ទដៃទំនើប smartphone សម្រាប់ប្រព័ន្ធ iPhone និងប្រព័ន្ធ Android បាទរីឯការផ្សាយតាមប្រព័ន្ធ YouTube ដែលលោកហ៊ុនសែនលើកឡើងមកនេះគឺជាព័ត៌មានคล้ายๆដែលលួចបន្លំយកស្លាកសញ្ញា logo អត្តបទខ្លឹមសារជាសម្លេងឬវីដេអូរបស់អាស៊ីសេរីទៅបំភាន់ព័ត៌មានឬបោកបញ្ឆោតឲ្យមានការចាប់អារម្មណ៍ចង់ចូលមើលច្រើនដើម្បីកេងចំណេញពីការរកប្រាក់តាមប្រព័ន្ធអ៊ីនធឺណិតឬបំរើគោលដៅនយោបាយណាមួយតែប៉ុណ្ណោះបាទលោកនាងជាទីមេត្រីនៅថ្ងៃនេះដែរលោកហ៊ុនសែនក៏បានបង្ហាញអរិយាប័ត្រទុនភ្លន់របស់លោកក្នុងការផ្ដល់សិទ្ធិសេរីភាពការបញ្ចេញមតិដល់សហជីពដើម្បីឲ្យពួកគេបានបំពេញការងារនៅក្នុងតាមរោងចក្រឲ្យបានពេញលេញអ្នកស្រាវជ្រាវការអភិវឌ្ឍលោកបណ្ឌិតមាសនីសាតូនិងសាបន្ទុនអរិយាប័ត្រដោយលោកហ៊ុនសែននេះក៏ប៉ុន្តែលោកគាត់សម្គាល់ថាការផ្ដល់សិទ្ធិសេរីភាពនេះគឺដោយសាររបបលោកហ៊ុនសែនចង់កែស្ថានភាពមួយចំនួនដើម្បីឲ្យគូស្រាលសម្ពាធអន្តរជាតិដែលបានព្រមានការអនុអនុគ្រោះពន្ធចេញពីកម្ពុជាដែលយើងនៅតែធ្វើការមិនចុះសម្រុងទៅជាមួយសហគមន៍អន្តរជាតិទាំងបានហើយសហគមន៍អន្តរជាតិគឺនៅតែរឹតបន្តឹងលើទីបើសំណាជីវនៅតែបដាអនុញ្ញាតស្ថានភាពដែលអ្នកខាងលើថាផ្សេងនៅក្រៅស្ទើរស្ទឹកនេះមានវិការរំលោភអីផ្សេងផ្សេងនៅបន្តនេះអញ្ចឹងអន្តរជាតិគឺតាមហើយគឺមានការស្ដាប់ទៅក៏មានការដាក់ទណ្ឌកម្មផ្សេងផ្សេងទៀតមិនសិនមានបន្តនេះបាទកាលពីព្រឹកថ្ងៃទី7វិច្ឆិកាលោកហ៊ុនសែនបានបញ្ជាឲ្យក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈនិងក្រសួងយុតិធម៌ដោះស្រាយបន្ធូរបន្ថយការរឹតបន្តឹងសិទ្ធិសេរីភាពដល់មេដឹកនាំសហជីពដើម្បីឲ្យពួកគេបានបំពេញការងារឲ្យបានពេញលេញលោកហ៊ុនសែនក៏បានស្នើទៅក្រសួងទាំងពីរនេះឲ្យពិនិត្យមើលប្រសិនបើមេដឹកនាំសហជីពណាមានជាប់បណ្ដឹងនៅតុលាការក៏សូមឲ្យពន្យារនីតិវិធីនិងឲ្យទម្លាក់ចោលការចោទប្រកាន់ឲ្យបានឆាប់បាទអ្នកវិភាគបញ្ជាក់ថាកន្លងមកគឺមន្ត្រីថ្នាក់ក្រោមជាអ្នករដ្ឋបတ်សិទ្ធិសេរីភាពរបស់សង្គមស៊ីវិលនិងប្រជាពលរដ្ឋហួសពីច្បាប់កំណត់បាទលោកនាងជាទីមេត្រីជាបន្តទៅទៀតនេះខ្ញុំបាទនឹងមានបទសម្ភាសន៍ផ្ទាល់មួយតាមប្រព័ន្ធវីដេអូ Skype ជាមួយនឹងលោកអាត់ធុនប្រធានសហព័ន្ធសំទោសប្រធានសម្ព័ន្ធសហជីពប្រជាធិបតេយ្យកម្មករកាត់ដេរជុំវិញការបន្ទន់អេរីយ៉ាប័ត្ររបស់លោកហ៊ុនសែននេះបាទខ្ញុំបាទសូមជម្រាបសួរលោកអាត់ធុនបាទបាទសូមជម្រាបសួរបាទបង្ហាញការបន្ទន់អេរីយ៉ាប័តថានឹងសូមឲ្យពន្យារនីតិវិធីចំពោះមេសហជីពណាដែលជាប់បណ្ដឹងអីជាដើមនឹងតើលោកអាត់ធុនមានប្រតិកម្មបែបណាដែរបាទបាទខ្ញុំក៏បានទទួលនៅការលើកឡើងរបស់សម្ដេចនាយករដ្ឋមន្ត្រីដែរគឺគាត់បានស្នើឲ្យរដ្ឋមន្ត្រីក្រសួងការងារក៏ដូចជារដ្ឋមន្ត្រីក្រសួងយុតិធធម៌ត្រូវពិនិត្យមើលស្ថានភាពក្នុងការដោះស្រាយបញ្ហារឿងរបស់សហជីពកន្លងមកដែលជាប់បណ្ដឹងដែលមានគិតថាជាប់រយៈពេល 4-5 ឆ្នាំចុងក្រោយនេះគឺជាបណ្ដឹងមួយច្រើនសម្រាប់សហជីពហើយយើងសាបតមែនទែនចំពោះការចាត់ការរបស់សម្បត្តិនាយករដ្ឋមន្ត្រីព្រោះកន្លងមកគឺយើងធ្វើការនៅក្នុងសម្ពាធដែលបណ្ដឹងវាន់កហើយសម្បីតែតឡាការបានដាក់បញ្ជាឲ្យយើងទៅធ្វើការ
បង្ហាញខ្លួនឬក៏បិទសិទ្ធិសេរីភាពរបស់យើងមួយចំនួនជាពិសេសគឺនៅក្នុងការជួបប្រជុំជាសាធារណៈនេះបាទបាទសារបន្ទុនអេរីយ៉ាបតរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនថ្ងៃនេះនឹងជារឿងមួយក៏ប៉ុន្តែមានរឿងមួយទៀតដែលច្បាប់សហជីពទាំងអស់គ្នាសង្គមស៊ីវិលនឹងគឺថានាំគ្នារិះគន់សម្បើមណាស់សាររបស់គាត់ផ្សេងហើយដល់ពេលច្បាប់ផ្សឹងនឹងតើតើលោកអាធុនមានយោបល់បែបណាដែរនឹងចាប់ផ្ដើមងាកមកវិញដើម្បីឲ្យមានការសើរើធ្វើវិសោធនកម្មលើច្បាប់សហជីពនឹងដែរទេខ្ញុំគិតថាការដែលដកពាក្យបណ្ដឹងឬក៏ដោះស្រាយពាក្យបណ្ដឹងវាជាដំណាក់កាលទី1ហើយដំណាក់កាលបន្ទាប់នេះខ្ញុំគិតថាច្បាប់សហជីពក៏គួរតែត្រូវធ្វើវិសោធនកម្មជាពិសេសគឺដូចជាមាត្រា10មាត្រា12មាត្រា13 14មាត្រា17មាត្រា54មាត្រា80ពាក់ព័ន្ធទៅនឹងការរៀបចំការចុះបញ្ជីការរៀបចំការចុះបញ្ជីភាពជាតំណាងក៏ដូចជាសិទ្ធិរបស់សហជីពនៅក្នុងការតំណាងឲ្យគណៈកម្មការការដោះស្រាយរឿងក្តីរួមទាំងភាពស្របច្បាប់របស់សហជីពដែលយើងធ្វើសកម្មភាពស្របច្បាប់នៅក្នុងការការពារគណៈកម្មការហ្នឹងត្រូវតែវិនិច្ឆ័យដើម្បីធ្វើសកម្មកម្មទើបសហជីពមានឱកាសនៅក្នុងការតស៊ូមតិឬក៏ធ្វើការតំណាងឲ្យគណៈកម្មការបានប្រសើរបាទបាទនៅពេលដែលយើងនិយាយការព្រឹត្តិការដែលកើតមានជាក់ស្ដែងទៅចុះពេលនេះកំពុងតែមានគំនាបពីសហភាពអឺរ៉ុបទុករយៈពេល6ខែឲ្យរដ្ឋាភិបាលដើម្បីពិនិត្យឡើងវិញការរដ្ឋបတ်សេរីភាពការកែលម្អលទ្ធិប្រជាធិបតេយ្យនៅប្រទេសកម្ពុជាផ្ដល់សុពលភាពវិញដល់តំណាងរាស្ត្រគណៈបកប្រឆាំងដែលលោកបានរំលាយចោលអីជាដើមនៅពេលដែលស្ថិតនៅក្នុងបរិយាកាសនេះក៏ស្រាប់តែចាប់ផ្ដើមមានតម្រុយនៃការអន្តរាគមពីលោកនាយករដ្ឋមន្ត្រីដូចថ្ងៃនឹងចឹងព័ត៌មានយើងឮគាត់ប្រាប់តាំងពីក្រសួងយុទ្ធភ័ពប្រាប់តាំងពីក្រសួងកាងារអីហើយរហូតដល់ថាឈប់ឲ្យធ្វើបាបធ្វើកម្មអីចឹងទៅតើប្រសាសន៍របស់លោកនាយករដ្ឋមន្ត្រីនៅពេលនេះតើវាអាចមានប្រសិទ្ធភាពវែងឆ្ងាយតទៅមុខទៀតដែរទេបើសិនជាទាល់តែមានគំនាបមានការគៀបសង្កត់អីជាដើមទើបមានការប្រឡែងអីជាដើមចឹងទៅហាក់ដូចជាភាសានេះធ្វើឲ្យខ្ញុំនឹកឃើញដល់ភាសាមួយដែលលោកនាយករដ្ឋមន្ត្រីស្អប់ជាទីបំផុតរបស់លោកកឹមសុខនឹងគឺថានីតិមាត់នោះតើវាធ្វើយ៉ាងណាទៅដើម្បីឲ្យអាស្ថានភាពនឹងវាធូរស្រាលមាននិរន្តរភាពតទៅជៀសវាងកុំឲ្យតែមានគំនាបមកស្រាប់តែលោកនាយករដ្ឋមន្ត្រីប្រើនីតិមាត់របស់លោកមកក៏ឃើញធូរស្រាលតាមនឹងទៅលោកអាធុនតើធ្វើយ៉ាងណាដើម្បីឲ្យវាមានជានិរន្តរតទៅទៅវិញខ្ញុំសូមបញ្ជាក់ថាបន្ទាប់ពីស្ថានភាពលំបាករយៈពេលជាង2ឆ្នាំដែលសហជីពយើងពិបាកធ្វើការហើយថ្ងៃនេះគឺជាពេលវេលាមួយដែលយើងឃើញថាវាមានការប្រែប្រួលជាទ្រង់ទ្រាយធំហើយដូចខ្ញុំបានលើកឡើងថាការប្រែប្រួលនេះគឺយើងមិនអត់ទាន់បានទទួលនៅការដកបណ្ដឹងឬក៏ដោះបណ្ដឹងផ្លូវការទេមានន័យថាចាំមើលចាប់ពីថ្ងៃស្អែករហូតដល់រយៈពេល1ខែឬក៏2ខែតើសំណុំរឿងតែពាក់ព័ន្ធនឹងការចោតប្រកាន់ទៅលើថ្នាក់ដឹកនាំសហជីពជាពិសេសដូចជាខ្ញុំផ្ទាល់វាមានដល់ទៅ7ករណីហើយសហជីពនិងសមាជិករបស់ខ្ញុំរួមទាំងបុគ្គលិកហ្នឹងគឺមានរហូតទៅដល់ជាង40ករណីនៅក្នុងនោះគឺរឿងព្រមតាន់ថាជារឿងជាង37ករណីនោះតែមនុស្សពាក់ព័ន្ធច្រើនអញ្ចឹងខ្ញុំគិតថាយើងចាំមើលតាមលទ្ធភាពជាក់ស្ដែងមើលហើយបើសិនជារឿងនឹងត្រូវបានដោះស្រាយមែនបន្តមកគឺមានការកែប្រែឬក៏ធ្វើវិសោធនកម្មច្បាប់មួយចំនួនដែលពាក់ព័ន្ធនឹងការរឹតបន្តឹងហើយក៏ដូចជាអនុវត្តច្បាប់នឹងស្មារតីគ្នាក្នុងចំណោមសហជីពទោះបីជានិន្នាការឯករាជ្យនិន្នាការខាងណាក៏ដោយឲ្យស្មារតីគ្នាហើយបន្តពីហ្នឹងគឺផ្ដល់សេរីភាពឲ្យសហជីពកម្មករក៏ដូចជាសង្គមស៊ីវិលនឹងបានធ្វើការងារដូចជាយើងធ្លាប់ធ្វើសອບពេលម្ដងដូចកាលមុនអញ្ចឹងខ្ញុំគិតថាវាអាចនឹងវាជាដំណាក់កាលបន្តបន្ទាប់ប៉ុន្តែមកដល់ពេលនេះគឺយើងគិតថាទើបតែចាប់ផ្ដើមមានប្រសាសន៍របស់សម្ដេចនាយករដ្ឋមន្ត្រីប៉ុណ្ណោះប៉ុន្តែការអនុវត្តនេះគឺយើងគិតថាយើងនឹងចាំមើលថាតើមានការប្រែប្រួលយ៉ាងម៉េចដែលជាមនុស្សវិជ្ជមានបាទបាទលោកអធិជនលោកបានមានប្រសាសន៍អំពីថាគ្រូបលោកផ្ទាល់នឹងមានជាប់បណ្ដឹង7ករណីហើយអ្នកដតីទៀតនឹងមាន40ករណីអីជាដើមខ្ញុំបាទចាប់អារម្មណ៍ចំណុចនឹងអ្នកណាអ្នកប្តឹងតកែរោងចក្រឬមួយក៏សមាជិកសហជីពខ្លួនឯងឬមួយក៏រដ្ឋាភិបាលភាគច្រើនដែលប្តឹងនឹង
99%គឺខាងតំណាងនយោជកអ្នកប្តឹងហើយវាមានចំនួនតិចតួចដែលខាងរដ្ឋាភិបាលប្តឹងប៉ុន្តែរឿងដែលប្តឹងកន្លងមកនោះគឺខ្ញុំសូមបញ្ជាក់ថាมันមានការស៊ើបអង្កេតអីបានច្បាស់លាស់ទេប៉ុន្តែថាដូចករណីនៅរោងចក្រ SL ឬក៏នៅក្នុងក្រុមហ៊ុន Tesor Capital Tour ហ្នឹងសូម្បីតែកម្មករធ្វើកតកម្មនៅក្នុងខ្ញុំនៅ office ក៏ត្រូវបានចាត់ប្រកាន់វិបត្តិល្មើសព្រហ្មទណ្ឌជាការញុះញង់ជាការបង្កអំពើហិង្សាឬក៏ទប់ស្កាត់អាជ្ញាធរសាធារណៈមិនឲ្យបំពេញភារកិច្ចយ៉ាងជាដើមនេះគឺជាករណីដែលខ្ញុំធ្លាប់ជួបប្រទះផ្ទាល់ហើយអំពើករណីសុទ្ធតែជារឿងព្រមទាន់ដែលខ្ញុំបានលើកឡើងហ្នឹងហើយខ្ញុំគិតថារឿងដែលពាក់ព័ន្ធទាំងនេះគួរតែត្រូវបានពិនិត្យនិងដោះស្រាយហើយដល់ការចាត់ប្រកាន់ហើយមកដល់ពេលនេះសូម្បីតែការដឹកនាំការជួបប្រជុំឬក៏គឧតកម្មសាធារណៈក៏ត្រូវបានហាមឃាត់ដោយតុលាការមិនអនុញ្ញាតឲ្យយើងមានការដឹកនាំគឧតកម្មអីឬក៏តវ៉ាជាសាធារណៈទេបាទអញ្ចឹងពាក្យបណ្ដឹងភាគច្រើនលោកមានប្រសាសន៍ថា 99% គឺចេញពីម្ចាស់តកែរោងចក្រនឹងតែម្ដងបណ្ដឹងពីបទភាគច្រើនគឺញុះញង់កម្មករឲ្យធ្វើបាតកម្មគឧតកម្មអីជាដើមតើកន្លងមកនឹងមានការកាត់ទោសអ្នកណាខ្លះហើយទេដែលមិនមែនថាជាប់ពាក្យបណ្ដឹងទេកាត់ទោសឲ្យជាប់ពន្ធនាគារឬមួយឲ្យមានលក្ខខណ្ឌអីបែបណាដែរទេចំពោះពួកប្រដឹងផ្ដាល់ទាំងអស់ហ្នឹងបាទបាទខ្ញុំរាប់តែតំណាងសហជីពសហព័ន្ធរបស់ខាងខ្ញុំគឺយើងមានជាប់បណ្ដឹងឬក៏ជាប់ពន្ធនាគារហ្នឹងរហូតដល់ទៅ19អ្នកក្នុងរយៈពេលអ្នកខ្លះគឺ6ខែអ្នកខ្លះ1ខែអ្នកខ្លះ2ថ្ងៃអ្នកខ្លះក៏1ថ្ងៃហើយអ្នកដែលមនៅក្នុងជុំវិញពាក្យបណ្ដឹងពេលបច្ចុប្បន្នហ្នឹងមានទៅដល់56អ្នកហើយសំណុំរឿងទាំងស៊ីវិលទាំងឯកជនរួមទាំងការបញ្ឈប់ពីការងារហ្នឹងយើងសរុបមកចុងក្រោយវាជិត1000អ្នកអញ្ចឹងសំណុំរឿងដែលសរុបទាំងអស់ហ្នឹងមាន50ករណីហ្នឹងមានរឿងព្រមទាន់37ករណីមានរឿងស៊ីវិល13ករណីនៅក្នុងនោះមកពីក្រុមហ៊ុនចំនួន13ក្រុមហ៊ុនរួមទាំងវិស័យកាត់ដេរដូចជាក្រុមហ៊ុនរោងចក្រជូហួយរោងចក្រ GSD រោងចក្រ Evergreen ឬក្រុមហ៊ុន Capital នៅសន្តាគារ Victoria សៀមរាបតាមញឹមអង្គរក៏ដូចជាពាក់ព័ន្ធទៅនឹងក្រុមហ៊ុនមួយចំនួនថ្មីៗទៀតដែលពាក់ព័ន្ធហ្នឹងហើយខ្ញុំអត់ស្គាល់ប្របបញ្ចូលទាំងការធ្វើកតកម្មឬក៏ការតវ៉ានៅផ្លូវវែងស្រេងនេះបាទបាទអរគុណបើសិនជាមានការលើកលែងការចោទប្រកាន់ទាត់លើកលែងការចោទប្រកាន់ទាំងអស់នោះទៅវិញហើយបើសិនជាមានភ្ជាប់ជាមួយនឹងលក្ខខណ្ឌថាលើកលែងការចោទប្រកាន់ក៏ប៉ុន្តែពីថ្ងៃនេះតទៅឈប់ញុះញង់ទៀតអីជាដើមតើលោកអធុននឹងដោះស្រាយបែបណាដែរខ្ញុំគិតថាការលើកលែងការចោទប្រកាន់ឬក៏លើកលែងការដោះស្រាយបញ្ហាផ្សេងៗនេះពីជាវិធីមួយដែលជាដំណាក់កាលមួយល្អសម្រាប់យើងដែលយើងគិតថាយើងចង់ឃើញយុត្តិធម៌ព្រោះយើងអាចបានប្រព្រឹត្តហើយបើសិនជាដកហើយបន្ទាប់មកមិនអនុញ្ញាតការធ្វើការតវ៉ាឬក៏អត់ឲ្យធ្វើអីទៀតមានន័យថាយើងមិនអាចអនុវត្តតាមច្បាប់ឬក៏វាអត់មានអីដែលជាប្រសើរទេអ្វីដែលយើងគិតនៅពេលដែលដកហើយគឺរដ្ឋាភិបាលគឺរៀបចំការប្រែច្បាប់មួយចំនួនដែលវាជាឧបសគ្គហ្នឹងអាចពិនិត្យធ្វើកែតម្រង់ឬក៏ដោះស្រាយហើយដល់សិទ្ធិសេរីភាពឲ្យខាងសហជីពហ្នឹងបានធ្វើការធម្មតាវិញដូចជាយើងអាចតំណាងឲ្យកម្មកងការដោះស្រាយបណ្ដឹងទៅអាជ្ញាកណ្ដាលឬក៏ដោះស្រាយបញ្ហាផ្សេងផ្សេងអំពីការរំលោភពីសំណាក់នយោជកឬក៏មន្ត្រីពាក់ព័ន្ធអីផ្សេងហើយខ្ញុំគិតថាទៅវាមានយុត្តិធម៌ហើយបើប្រសិនជាដោះស្រាយហើយមិនអនុញ្ញាតហើយធ្វើអីផ្សេងផ្សេងទៀតខ្ញុំគិតថាហ្នឹងវាអត់ទាន់ដូចជាមិនបានយុត្តិធម៌ទេបាទបាទខ្ញុំបាទសូមអរគុណលោកអធុនដែលបានចូលរួមផ្ដល់បទសម្ភាសន៍ដល់ទូរទស្សន៍អាស៊ីស្រីនារីត្រីនេះបាទខ្ញុំបាទសូមអរគុណនិងសូមជម្រាបលាហើយសង្ឃឹមថាលោកការបត់ចោតប្រកាន់ទាំងប្រមាណទៅលើលោកហើយនិងសមាជិករបស់លោកនឹងបានត្រូវគេទម្លាក់ចោលក្នុងពេលឆាប់ៗនេះបាទសូមអរគុណបាទសូមអរគុណសូមជម្រាបលាបាទបាទលោកអ្នកនាងជាទីមេត្រីអង្គការសង្គមស៊ីវិលមើលឃើញថារបបក្រុងភ្នំពេញកំពុងប្រែក្លាយកម្ពុជាឲ្យទៅជាប្រទេសគ្រួសារនិយមឬទីយាតស្នងត្រកូលបន្ទាប់ពីកូនចៅនិងសាច់ញាតិរបស់មន្ត្រីកំពូលកំពូលនៃរបបនេះត្រូវបានគេតែងតាំងជាមន្ត្រីកាន់ការងារសំខាន់ក្នុងស្ថាប័នតែមួយជាមួយឪពុករបស់គេ
្រធានអង្គការសម្ព័ន្ធគណនីសង្គមកម្ពុជាលោកសនជ័យក៏សម្គាល់ថាការតែងតាំងកូនចៅឬសាច់ញាតិរបស់ខ្លួនឲ្យធ្វើការក្នុងស្ថាប័នតែមួយនេះបានក្លាយទៅជារឿងសាមញ្ញទៅហើយនៅក្នុងប្រព័ន្ធដឹកនាំរបបលោកហ៊ុនសែនក្នុងរយៈពេលជាង30ឆ្នាំកន្លងទៅនេះវាជាការពង្រីកអធិពលសម្រាប់រយៈពេលយូរហើយបើសិនជាមិនមានការប្រែប្រួលទេជួនកាលឪពុកចូលនិវត្តន៍ពីកិច្ចការងារនៅក្នុងដំណែងនយោបាយទៅអាចកូនទៅជំនួសជាដើមអាហ្នឹងហើយដែលគេហៅថាជាការដឹកនាំស្នងទីជាតិហើយរបៀបនេះវាអាចជារូបភាពមួយដែលនាំឲ្យអ្នកដែលមានជំនាញអ្នកដែលមានសមត្ថភាពពេញលេញហ្នឹងមិនអាចទទួលបាននៅដំណែងដែលសមរម្យនឹងជំនាញនិងចំណេះដឹងរបស់ពួកគេខណៈពេលដែលស្ថានភាពរឿងគ្រួសារនិយមនេះវាធ្វើឲ្យជាប់ស្អិតហើយធ្វើឲ្យមានការចាក់ឫសជ្រៅនៅក្នុងសង្គមហើយវាក៏ជាការដែលធ្វើឲ្យអ្នកជំនាន់ថ្មីនឹងមានការបាក់ទឹកចិត្តដែរបាទកាលពីសប្តាហ៍មុនកូនប្រុសបង្កើតរបស់រដ្ឋមន្ត្រីក្រសួងរាយនឹងធម្មពលគឺលោកសុយសែមកូនប្រុសរបស់លោកនោះឈ្មោះលោកសុយឌីម៉ង់ត្រូវបានតែងតាំងជារដ្ឋលេខាធិការក្រសួងរាយនឹងធម្មពលមេដឹកនាំរបបក្រុងភ្នំពេញលោកហ៊ុនសែនធ្លាប់បានប្រកាសថានឹងពិនិត្យមើលឡើងវិញចំពោះការដំឡើងឋានន្តរស័ក្តិនៅក្នុងក្រសួងមន្ទីរនិងស្ថាប័នរដ្ឋទាំងអស់លោកចង់ឲ្យការតែងតាំងមន្ត្រីរាជការធ្វើឡើងតាមរយៈការប្រឡងប្រជែងសមត្ថភាពដើម្បីចម្រាញ់យកត្រីណាដែលមានសមត្ថភាពពេញលេញមកបំពេញការងារការតែងតាំងរបៀបបកពួកនយោគ្រួសារនយោណាមួយវាមិនត្រូវទទួលបាននៅការស្វាគមន៍ពីសំណាក់មន្ត្រីនៅក្នុងក្រមវត្តរបស់យើងនោះទេចំណុចនេះក៏រំលឹកដាស់តឿនចំពោះថ្នាក់ដឹកនាំតាមស្ថាប័ននិងការរំលឹកដាស់តឿនចំពោះថ្នាក់ខេត្តរាជធានីដែលត្រូវតែងតាំងយ៉ាងណាឲ្យស្របហើយយល់ល្អការបើកឲ្យមានការប្រឡងប្រជែងដោយស្មើភាពគឺជាការល្អបំផុតហើយបាទលោកហ៊ុនសែនខ្លួនឯងផ្ទាល់ក៏បានតែងតាំងកូនប្រុសច្បងរបស់លោកគឺលោកហ៊ុនម៉ាណែតឲ្យឡើងធ្វើជាមេបញ្ជាការកងទ័ពជើងគោកជំនួសលោកមាសសុភាកូនប្រុសទី2របស់លោកហ៊ុនសែនគឺលោកហ៊ុនម៉ាណិតពាក់ផ្កាយ3បន្តការដំណែងជាអគ្គនាយកនៃអគ្គនាយកដ្ឋានស្រាវជ្រាវចារកិច្ចក្រសួងការពារជាតិខណៈកូនប្រុសពៅរបស់លោកគឺលោកហ៊ុនម៉ាណីវិញគឺជាតំណាងរាស្ត្រមណ្ឌលកំពង់ស្ពឺនិងជាប្រធានគណៈកម្មការទី7នៃសភាឯកបករីឯកូនប្រសាររបស់លោកដែលត្រូវជាកូនបង្កើតរបស់លោកហុកឡុងឌីគឺលោកឌីវិជាវិញក៏ត្រូវបានលោកតែងតាំងជាអគ្គស្នងការរងនគរបាលជាតិកាលពីដើមឆ្នាំ2018កូនប្រសាររបស់លោកម្នាក់ទៀតគឺលោកសុកពុទ្ធិវុឌ្ឍដែលត្រូវជាកូនប្រុសរបស់លោកសុកអានវិញក៏ត្រូវបានតែងតាំងជាប្រធានក្រុមប្រឹក្សាភិបាលទូរគមនាគមន៍កម្ពុជាបន្ថែមលើតួនាទីជាអនុរដ្ឋលេខាធិការក្រសួងប្រៃសណីនិងទូរគមនាគមន៍និងជាប្រធានសហព័ន្ធស្រូវអង្គរកម្ពុជាចំណែកក្មួយប្រសាររបស់លោកហ៊ុនសែនវិញគឺលោកនេតសវឿនវិញគឺជាអគ្គស្នងការនគរបាលជាតិខណៈក្មួយរបស់លោកមួយចំនួនទៀតក៏មានតួនាទីក្នុងជួរកំពុងប្រដាប់អាវុធនឹងជាអុកញ៉ាដែរតំណាងក្រុមប្រឹក្សាឃ្លាំមើលកម្ពុជាលោករងឈុនថាទង្វើបែបនេះធ្វើឲ្យយុវជននិងអ្នកមានសមត្ថភាពដទៃទៀតបាត់បង់ឱកាសក្លាយជាអ្នកដឹកនាំនិងចូលរួមជួយកសាងជាតិវារឿងចាប់ពីនយោបាយរដ្ឋមន្ត្រីក៏មានការតែងតាំងកូនរបស់ខ្លួនក្នុងមុខតំណែងធំៗដូច្នេះរដ្ឋមន្ត្រីផ្សេងទៀតហ្នឹងក៏គាត់ត្រូវលើកកូនគាត់ឡើងទៅតាមរយៈហ្នឹងដែរដូច្នេះវាមិនមានការកំណែតម្រង់ណាទៅមិនរួចបាទជនទី1ត្រូវតែធ្វើគំរូគេហើយបើជនទី1អត់ធ្វើគំរូហើយអ្នកក្រោមមិនត្រូវស្នើតែងតាំងបន្តបន្តអញ្ចឹងដូចគ្នាដែរអ្នកឃ្លាំមើលសង្គមថ្លែងថាដំណោះស្រាយរឿងនេះគឺការបង្កើតច្បាប់ស្ដីពីទំនាស់ផលប្រយោជន៍ដែលបែងចែកឲ្យច្បាស់លាស់អំពីបញ្ហាគ្រួសារឬសាច់ញាតិនិយមនៅក្នុងស្ថាប័នជាតិហើយច្បាប់នេះត្រូវចាប់អនុវត្តពីមន្ត្រីថ្នាក់កំពូលមុនគេដើម្បីផ្ដល់ភាពជាគំរូដល់មន្ត្រីថ្នាក់ក្រោមបាទក្រមសង្គមស៊ីវិលយល់ថាបើជំនួបទ្វេភាគីកម្ពុជាថៃបន្តអូសបន្លាយទៀតនឹងធ្វើឲ្យពលរដ្ឋខ្មែរដែលធ្វើការងារនៅប្រទេសនេះរងគ្រោះព្រោះការចាប់បញ្ជូនពលរដ្ឋខ្មែរពីសំណាក់សមត្ថកិច្ចថៃនឹងធ្វើឲ្យពលករទាំងនោះជួបបញ្ហា
ជីវភាពគ្រួសារធ្ងន់ធ្ងរលោកឌីទេហូយ៉ាមន្ត្រីកម្មវិធីសិទ្ធិការងារនៃអង្គការសង្ត្រាលើកឡើងថាភាគីកម្ពុជាថៃគួរតែពិចារណាពីដំណោះស្រាយការចាប់បញ្ជូនពលករខ្មែរពីសំណាក់អាជ្ញាធរថៃលោកបន្តថាបើគ្មានការអន្តរាគមន៍ទាន់ពេលវេលាទេក្រុមពលករទាំងនោះនឹងរងគ្រោះកាន់តែខ្លាំងថែមទៀតប៉ុន្មានថ្ងៃចុងក្រោយនេះសមត្ថកិច្ចអន្តោប្រវេសន៍ថៃរាប់ពាន់នាក់បានចុះឆែកឆេរនិងចាប់ខ្លួនពលករខ្មែរដែលកំពុងធ្វើការនិងរស់នៅខុសច្បាប់លើទឹកដីថៃដល់កន្លែងពួកគេស្នាក់នៅតែម្ដងពលករខ្មែរនិយាយថាសូម្បីតែអ្នកមានឯកសារក៏ត្រូវសមត្ថកិច្ចថៃចាប់បញ្ជូនខ្លួនទៅសួរនាំដែរការចាប់បញ្ជូននេះត្រូវបានអាជ្ញាធរថៃហៅថាជាយុទ្ធនាការបោសសម្អាតឧក្រិដ្ឋកម្មឆ្លងដែនដើម្បីសេចក្តីសុខពលរដ្ឋថៃនៅមិនទាន់មានការបញ្ជាក់ពីតួលេខផ្លូវការណាមួយពីការចាប់បញ្ជូនពលករខ្មែរពីសំណាក់ភាគីថៃនៅរយៈពេលចុងក្រោយនេះឡើយរបាយការណ៍6ខែនៃឆ្នាំ2018នៃគណៈកម្មាធិការជាតិប្រយុទ្ធប្រឆាំងអំពើជួញដូរមនុស្សបង្ហាញថាយ៉ាងហោចណាស់ពលករខ្មែរជិត 20,000 នាក់ត្រូវបានអាជ្ញាធរថៃចំនួន18ចាប់បញ្ជូនត្រឡប់មកកម្ពុជាវិញរីឯរបាយការណ៍ក្រសួងមហាផ្ទៃបានបញ្ជាក់ឲ្យដឹងដែរថាគិតត្រឹមពាក់កណ្ដាលឆ្នាំ2018នេះពលករខ្មែរមាន 1,500,000 នាក់កំពុងបម្រើការងារនៅក្នុងប្រទេសថៃក្នុងនោះមានពលករស្របច្បាប់ជិត 55,000 នាក់បាទលោកអ្នកនាងកញ្ញាទើបតែបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកខ្ញុំបាទជួនច័ន្ទបុត្រព្រមទាំងក្រុមការងារទាំងអស់នៃទូរទស្សន៍និងវិទ្យុអាស៊ីសេរីសូមជូនពរលោកអ្នកនាងកញ្ញានិងក្រុមគ្រួសារឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលារាត្រីសួស្តី